បាទឥឡូវនេះយើងនិយាយអំពីការប្រែប្រួលអាកាសធាតុវិញម្ដងប្រិមត្តទូរទស្សនិកជនគម្រោងបញ្ជ្រាបការបន្សំទៅនឹងការប្រែប្រួលអាកាសធាតុដែលអនុវត្តដោយអង្គការ Plan អន្តរជាតិត្រូវបានមន្ត្រីក្រសួងបរិស្ថានវិយតម្លៃថាបានទទួលលទ្ធផលគប់ប្រសើរបាទលទ្ធផលដែលទទួលផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋជាង 50,000 នាក់នៅក្នុងខេត្តចំនួន17ដែលក្នុងនោះភាគច្រើនមានស្ត្រីហើយនិងកុមារខ្លាញ់ក្នុងសិក្ខាសាលាផ្សព្វផ្សាយសមិទ្ធផលគម្រោងបញ្ជ្រាបភាពធន់នឹងអាកាសធាតុទៅក្នុងការរៀបចំផែនការអភិវឌ្ឍយន្តការគាំទ្រសង្គមស៊ីវិលនៅព្រឹកថ្ងៃទី30ខែឧសភាអាយដាមសាប៊ូអូសូណូអនុរដ្ឋលេខាធិការក្រសួងបរិស្ថានបានឲ្យដឹងថាអង្គការ Plan អន្តរជាតិបានកសាងសមត្ថភាពរបស់អង្គការដៃគូទាំង19និងអនុវត្តជាក់ស្ដែងទៅលើការបន្សាំនឹងការប្រែប្រួលអាកាសធាតុនិងការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយអាយដាមវិលរំលឹកថាគម្រោងនេះត្រូវបានអនុវត្តដោយជោគជ័យដែលបានគ្របដណ្ដប់លើវិស័យនានាដើម្បីបង្កើនភាពធន់នឹងអាកាសធាតុលើប្រជាជនដែលកំពុងរងផលប៉ះពាល់នៅក្នុង17ខេត្តរដ្ឋាភិបាលនឹងបន្តធ្វើការជាមួយនឹងវិស័យឯកជនក៏ដូចជាដៃគូអភិវឌ្ឍន៍បាទមានន័យថាអង្គការក្រៅរដ្ឋាភិបាលនឹងរដ្ឋាភិបាលនឹងបន្តធ្វើការអញ្ចឹងបានជាក្រសួងបរិស្ថានដូចជាក្រសួងសេដ្ឋកិច្ចរដ្ឋាភិបាលគ្រប់គ្រងបាទហើយអង្គការ Plan នឹងបាទចូលរួមសហការជាមួយនឹងក្រសួងបរិស្ថានហើយអង្គការ Plan រឹស9 10អង្គការបន្តទៀតបាទហើយក្រសួងបរិស្ថានគឺជាក្រសួងមួយដែលសម្របសម្រួលហើយយើងបានចុះទៅដល់ទីតាំងទាំងអស់ហើយយើងទៅមើលអំពីការអនុវត្តគម្រោងហ្នឹងអញ្ចឹងឃើញយើងឃើញថាគម្រោងហ្នឹងបានទទួលបានទទួលផលប្រយោជន៍បាទនៅទីតាំងដែលប្រជាជនរស់នៅដោយលោកអ្នកស្រីហ្សាន់អេវ្រីតប្រធានដឹកនាំគម្រោងរបស់អង្គការ Plan អន្តរជាតិបានលើកឡើងថាភាពលេចធ្លោនៅក្នុងគម្រោងនេះគឺប្រជាជននៅតាមសហគមន៍ងាយរងគ្រោះអាចទទួលបានទឹកស្អាតប្រើប្រាស់និងធ្វើឲ្យប្រជាពលរដ្ឋមានលទ្ធភាពធ្វើកសិកម្មបានល្អជាងមុនដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុអ្នកស្រីរំពឹងថាបន្ទាប់ពីគម្រោងនេះបានបញ្ចប់អង្គការសង្គមស៊ីវិលនិងអាជ្ញាធរនឹងបន្តអនុវត្តសកម្មភាពនេះឲ្យមាននិរន្តរភាពគម្រោងនេះក្រោមជំនួយពីធនាគារអភិវឌ្ឍន៍អាស៊ីដឹកនាំដោយក្រសួងបរិស្ថាននិងអង្គការ Plan អន្តរជាតិកម្ពុជាហើយអនុវត្តផ្ទាល់ដោយអង្គការសង្គមស៊ីវិលចំនួន19ក្នុងខេត្តចំនួន17ដែលមានរយៈពេល36ខែចាប់ពីខែមិថុនាឆ្នាំ2016ដល់ខែកុម្ភៈឆ្នាំ2018បើតាមអង្គការ Plan គម្រោងបញ្ជ្រាបយន្តការបន្សំការប្រែប្រួលអាកាសធាតុក្នុងសកម្មភាពអភិវឌ្ឍន៍បានជាប្រយោជន៍ដល់ពលរដ្ឋកម្ពុជាប្រមាណ 57,000 នាក់ក្នុងមានស្ត្រី 52% និងកុមារ 34% ពីខ្ញុំអឿនភិរាភៀនអនភ្នំពេញ។